ពីបើកាមេរ៉ាមកថតមកចេញមកបាទជំរាបសួរបងប្អូនទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយនឹងវីដេអូឃ្លីបថ្មីថ្ងៃនេះខ្ញុំចង់ជជែកទាក់ទងនឹង software កាលពីមេរៀនទី1សម្រាប់អ្នករៀនកុំព្យូទ័រដំបូងគឺយើងបានសិក្សាហើយទាក់ទងនឹង hardware វាមានគ្រឿងក្រៅរបស់កុំព្យូទ័រហ្នឹងទៅ software បើយើងនិយាយឲ្យវែងឆ្ងាយទៅវាមានច្រើនសម្រាប់គ្នាយើងដែលទើបចាប់ផ្ដើមអញ្ចឹងគាត់អត់ទាន់បានដឹងអញ្ចឹងណាអញ្ចឹងខ្ញុំចង់បកស្រាយនៅចំណុចនេះឲ្យគ្នាយើងបានយល់ខ្លះអញ្ចឹងយើងនិយាយតាក់ទងនឹង software គឺជាគ្រឿងទុនដែលយើងអាចដំឡើងនៅលើកុំព្យូទ័រគេហៅកម្មវិធីផ្សេងៗអញ្ចឹងណាភាសាសាមញ្ញអញ្ចឹងទៅហ្នឹងហើយគឺជា software អញ្ចឹងក្នុង software ហ្នឹងគឺមានមេធំរបស់គេគឺគេហៅថា operating system ហ្នឹងគឺជាឧទាហរណ៍ថាជា Windows ជា Linux ជា Android ជា iOS អញ្ចឹងទៅហ្នឹងហើយគេហៅថា operating system អញ្ចឹងថ្ងៃនេះខ្ញុំចង់មកបង្ហាញពីយើងទាក់ទងនឹង operating system របស់កុំព្យូទ័រតើ operating system របស់កុំព្យូទ័រនេះមានអីខ្លះពេញនិយមរាល់ថ្ងៃគ្នាយើងមានតែ3ទេដែលគេប្រើពេញនិយមរាល់ថ្ងៃណាទី1គឺ Windows ស្រុកខ្មែរយើងភាគច្រើនគេប្រើ Windows ច្រើនសឹងតែគ្រប់មនុស្សដែលមានកុំព្យូទ័រគេដាក់ Windows លើកលែងតែអ្នកគាត់មានជីវភាពទូធាអញ្ចឹងទៅគាត់ប្រើ Mac ទៅគាត់ប្រើប្រព័ន្ធប្រតិបត្តិការរបស់ Apple អញ្ចឹងទៅ Windows នេះគឺវាមានគ្រប់ចំនួនដែលខ្ញុំស្គាល់គឺ Windows XP ចេញពី2003មកហើយមហោដល់ Windows 10អញ្ចឹងទៅអញ្ចឹងមួយគឺ Windows ទី2គឺតាក់ទងនឹងអីគេគឺ macOS ដែលខ្ញុំនិយាយហ្នឹងOS X គេហៅរបស់ Mac ហ្នឹងខ្ញុំអត់ដឹងថា Mac ហ្នឹងវាចេញដល់ណារបៀបមិនប្រើមិនទេប៉ុន្តែខ្ញុំគ្រាន់តែស្គាល់ថា Mac ហ្នឹងគឺរបស់ Apple ព្រោះហេតុអីយើងមានលទ្ធភាពទិញអញ្ចឹងណាព្រោះរបស់ Apple វាថ្លៃដែរវា10,000យើងអត់មានលទ្ធភាពទិញទេអញ្ចឹង macOS គឺជារបស់ Apple ហើយគេថាវាប្រើទៅវាមាន comment មានអីដូច Linux ដែរណាគេ build វាចេញពី Linux មកអញ្ចឹងទី2គឺ Apple ហ្នឹងហើយប្រព័ន្ធប្រតិបត្តិការរបស់ Apple ទី3គឺ Linux នេះគឺវាចែកច្រើនណាគឺជាប្រព័ន្ធប្រតិបត្តិការមួយដែល free មិញដែលខ្ញុំនិយាយពីមិញនេះគឺ Windows និង OS X របស់ Linux របស់ Apple ហ្នឹងគឺអត់ free ទេយើងត្រូវការទិញប៉ុន្តែ Linux គឺ free សម្រាប់គ្នាយើងដែលអត់មានលទ្ធភាពយើងអាចប្រើ Linux បានគឺមានយូរបន្ទូ Linux មាន dim វិភានអីហ្នឹងច្រើនណាស់អញ្ចឹងគឺយើងអាចចូលមើលបានអ្នករៀន IT គាត់ចេះ Linux អញ្ចឹងគឺវាមានភាពស្រួលអញ្ចឹងឯងហើយឥឡូវនេះខ្ញុំគិតថាខ្ញុំឃើញគេធ្វើតាក់ទងនឹង Android សម្រាប់កុំព្យូទ័រដែរប៉ុន្តែគាត់ថាវាមិនទាន់ទូលំទូលាយដូច Chrome OS អីហ្នឹងឃើញគេបង្កើតមកប៉ុន្តែប្រើទៅវាមិនទាន់សូវល្អទេអញ្ចឹងយើងស្គាល់ប៉ុណ្ណឹងតាក់ទងនឹងប្រព័ន្ធប្រតិបត្តិការរបស់កុំព្យូទ័រវាមាន3សរុបមកវិញទី1គឺ Windows ដែលយើងប្រើរាល់ថ្ងៃទី2គឺ macOS OS X របស់ Linux ហ្នឹងហើយរបស់ Apple ហ្នឹងហើយទី4គឺ Linux ហ្នឹងមាន Ubuntu មាន Linux មានDebian អីចឹងទៅហើយយើងមកនិយាយតាក់ទងនឹងប្រព័ន្ធប្រតិបត្តិការរបស់កុំព្យូទ័រគឺរបស់ទូរស័ព្ទយើងមកនិយាយពីប្រព័ន្ធប្រតិបត្តិការរបស់ទូរស័ព្ទគឺមាន2ដែលយើងពេញនិយមរាល់ថ្ងៃកាលមុនមានច្រើនដែរគេធ្វើសម្រាប់ពួកអិនចិត្តអីបើឥឡូវយើងប្រើ2ពេញនិយមទី1គឺ Android គឺ develop by Google បង្កើតដោយ Google អញ្ចឹងគឺ Google គេអ្នកបង្កើតយើងប្រើរាល់ថ្ងៃនេះគឺ Android ទូរស័ព្ទដែលខ្ញុំកំពុងមកថតសំឡេងនេះគឺ Android ហើយទី2គឺ iOS អញ្ចឹង iOS គឺរបស់ពួក Apple អញ្ចឹងគឺ2ហ្នឹងទី1គឺ Android ទី2គឺរបស់ Apple ដែលគេពេញនិយមប្រើហើយ Huawei គេចង់បង្កើតជា OS អីផ្សេងទៀតគ្នាយើងដឹងហើយ Samsung ក៏គាត់មាន OS របស់គាត់ដែរទីទៀតគាត់បង្កើតមកហើយគ្នាយើងអាចយកវាមកប្រើបានបើមិនជាគេបញ្ចេញឲ្យណាអញ្ចឹងសរុបមកវិញ software គឺគ្នាយើងគួរតែដឹងថាបើសិនជាកាលណាhardware របស់យើងទៅយើងតម្លើង software ទំនើបគឺវាគាំងយើងអាចប្រើបានស្រួលទេឧទាហរណ៍ថាកុំព្យូទ័រយើង RAM ត្រឹម 2GB អីយើងយកទៅឡើងនៅ Windows ខ្ពស់គឺវានឹងគាំងអញ្ចឹងគឺវាពិបាកសម្រាប់គ្នាយើងដែលមានរបស់គេហៅថារបស់តូចៗណាអញ្ចឹងយើងតម្លើងទៅដល់បានកើតទេអញ្ចឹង software ខ្ញុំសូមសរុបមកវិញគឺជាគ្រឿងទុនដែលយើងអាចតម្លើងនៅលើកុំព្យូទ័របានឧទាហរណ៍ថាជាកម្មវិធីទូprogram អីចឹងទៅ operating system អីចឹងទៅហ្នឹងគេហៅថា software គេ
បង្កើតមកដោយយើងទៅសេកូដស្អីចឹងទៅអញ្ចឹងខ្ញុំបញ្ចប់វីដេអូហ្នឹងប៉ុណ្្នឹងចុះគ្នាយើងសង្ឃឹមថាយល់តទៅនឹង software របស់ computer ហើយយើងនឹងជួបគ្នានៅវីដេអូ clip ក្រោយទៀតដែលនិយាយតទៅនឹងការស្គាល់កម្មវិធីមួយចំនួនដែលយើងគួរតែប្រើប្រាស់នៅលើ computer សម្រាប់អ្នក basic អរគុណជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា